បងស៊ីវហ្នឹងណាណៃសយមកលេងបុកចំឡានរ៉ូសរ៉យសេរីទំនើបអានេះផុតលេងហ្នឹងបងប្អូនណាមិនដឹងថាតើប្រមាណ$10,000នៃការជួសជុលឡានរ៉ូរ៉យនេះបើហើយក្មេងទំនើបនេះគាត់ដេញកាប់គ្នាមិនដឹងរេចកូនម៉ូតូយ៉ាងម៉េចមកបុកឡានគេដែលកំពុងជិះតាមផ្លូវសុកសុកសុំបងកុំយកយបងអើយម៉ាក់ខ្ញុំប្រហែលណារងថ្ងៃគាត់ទៅពាក់គេផងអនឡាញធ្វើមិនឡានគេថ្លៃណាអនឡាញបុកគេខូចខាតមិនហ្នឹងមិនដឹងថាតើជួសជុលអស់ប្រមាណ$10,000ទេអនឡាញទទួលស្គាល់អត់ថាខ្លួនឯងខុសខ្ញុំទទួលស្គាល់បងទទួលស្គាល់ថាខ្ញុំខុសតែខ្ញុំមានបានថាចង់នេះទេតែអនុឃើញគេបដិញអញ្ចឹងទៅវាភ័យវាបងគាត់សុំជួបបាយតិចបងបងណៃគាត់បានបុកឡានបាយដល់ថាភ័យចាំអាចពាក់ទាំងអូបងប្រុសបានបើករថយន្តពីតាណាមកពីខាងនោះមកពីខាងនោះចុះម៉ូតូបងប្អូននោះគាត់បើករបៀបម៉េចលឿនដេញគ្នាគាត់ដេញបាយគាត់ដេញបាយគាត់ហើយបងគាត់គឺជាខាងក្រុមការងាររបស់រថយន្តរ៉ូសរ៉យណាហើយគាត់បានមកដល់កន្លែងកាត់ហើយសូមបញ្ជាក់ករណីនេះគឺមានន័យថាក្មេងទំនើងបានធ្វើការដេញគ្នាដេញទៅមិនដឹងថាតើគាត់ភ័យយ៉ាងម៉េចបានបើកម៉ូតូមកបុកចំពីមុខគេហៅថារថយន្តរ៉ូសរ៉យនេះបណ្ដាលឲ្យមានការខូចខាតដោយឡែកប្អូនដែលបានបុកគេហ្នឹងត្រូវបានរងរបួសបាក់ជើងរហូតដល់2នាក់និងម្នាក់រងរបួសស្រាលបងនៅពេលដែលគាត់បានបុកឡានរ៉ូសរ៉យគេអញ្ចឹងតើក្នុងនាមបងជាមេប៉ុស្តិ៍នៅក្នុងសង្កាត់ភ្នំពេញថ្មីតើយើងគួរយកគាត់ទៅប៉ុស្តិ៍សិនឬមួយក៏បងបកគលគាត់ទៅខាងណាទៅពេទ្យសិនទៅពេទ្យសិនទេបងណាបាទប៉ុន្តែម្ចាស់រថឡានរ៉ូសរ៉យនេះគេបានប្តឹងទៅបងអត់អត់ហ្នឹងយ៉ាងម៉េចទេព្រោះឥឡូវទៅបងឡានគាត់នៅប៉ុស្តិ៍នោះបងឡាននៅប៉ុស្តិ៍វិញបងណាទៅតាមអ្វីដែលបងសាកសួរគាត់មកនេះតើគាត់កតាអីបានគាត់ភ័យស្លន់ស្លោរហូតមកបុកឡានគេដេញឆ្លងតាមវិទ្យាចងមកយើងអត់ដល់ទៅមូលហេតុយ៉ាងម៉េចទៅអត់ដល់ស្គាល់នេះទេប៉ុន្តែបងអាចស៊ើបបន្តបានបងណាយើងធ្វើការសាកបន្តបាទគ្រប់អរគុណបាទអរគុណបងប្អូនបងមេប៉ុស្តិ៍ភ្នំពេញថ្មីលោកក៏បានជម្រាបដែរថាបញ្ជាក់នៅពេលដែលបុកភ្លាមហ្នឹងម្ចាស់ឡានគាត់បានទៅប៉ុស្តិ៍នោះបាទដើម្បីឲ្យប៉ុស្តិ៍ហ្នឹងមកធ្វើការបញ្ជាក់បងប្អូនជុំវិញនឹងព័ត៌មានខាងលើនេះខ្ញុំមិនមានអ្វីច្រើនទៀតទេគឺដោយសារតែខ្ញុំបានជម្រាបក៏ដូចជាសម្ភាសនៅព័ត៌មានមួយចំនួនជម្រាបទៅដល់ពុកម៉ែបងប្អូនដែលបានដឹងនិងជ្រាបហើយអញ្ចឹងខ្ញុំបាទមានសារមរហាត់3ត្រង់ក៏សូមបញ្ចប់នៅតែប៉ុណ្ណេះហើយបញ្ជាក់បន្ទាប់ពីការហេតុនោះសមត្ថកិច្ចក៏បានមកដល់កន្លែងការហេតុដែរហើយមានទាំងឡានពេទ្យអីផ្សេងៗហើយតំណាងនៃភាគីឡានរ៉ូសរ៉យក៏បានមកទាំងកងអង្គរៈហើយក៏មានទាំងតំណាងដើម្បីមកធ្វើការចូលមើលនៅកន្លែងទីតាំងការហេតុនេះតើគួរត្រូវជួយគាត់ដោយវិធីណានិងរបៀបម៉េចហើយបងប្អូនជាទីមេត្រីករណីនេះគឺថាបណ្ដាលឲ្យយុវជនដែលជាក្មេងទំនើងដេញគ្នាមកបុកឡានគេហ្នឹងបាក់ជើងរហូតដល់2នាក់និងម្នាក់រងរបួសធ្ងន់ដែលឡែកកម្លាំងសមត្ថកិច្ចលោកមេប៉ុស្តិ៍ភ្នំពេញថ្មីកំពុងតែធ្វើការស៊ូនាំទៅលើបងប្អូនដែលបានជិះម៉ូតូមកបុកឡានគេណាបងប្អូនប្រិយមិត្តបងប្អូនជាទីមេត្រីជុំវិញនឹងព័ត៌មានខាងលើនេះខ្ញុំមិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដែលបានដឹងនិងជ្រាបជាព័ត៌មានតែប៉ុណ្ណេះប្រសិនបើមានអ្វីបន្ថែមជុំវិញនឹងករណីណាមួយសម្បត្តិមានសារមរហាត់វេត្រង់នឹងធ្វើការជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដែលបានដឹងនិងជ្រាបជាបន្តទៀតសម្បត្តិមានសារសូមអរគុណនិងសូមគោរពលាជួបគ្នាជួយសម្បត្តិមានសារនៅព័ត៌មានបន្តបាទសូមអរគុណ